បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាលោកព្រាបសវ័តប៉ះជាមួយនឹងតនច័ន្ទសីមាត្រូវបានអ្នកចាត់ការទូទៅថាអ្នកទាំងពីរពិតជាស័ក្តិសមគ្នាលោកព្រាបសវ័តដែលជាគូប្រជែងយ៉ាងស្វិតស្វាញបំផុតជាមួយនឹងតារាចម្រៀងខេមរៈស្រីមុនតាំងពីរដូវភ្ជុំបិណ្ឌរហូតមកទល់នឹងពេលនេះហាក់នៅត្រឹងពេលដែលខេមរៈស្រីមុនផ្ទុះបាត់ចម្រៀងពឺតពឺតនោះនៅពេលនេះកំពុងតែត្រូវបានផលិតកម្មកាឡាក់ស៊ីបន្តឲ្យចាប់ដៃគូជាមួយស្រីក្មេងកញ្ញាតនច័ន្ទសីមាបន្ទាប់ពីតារាខុសវ័យទាំងពីរដួងច្រៀងឆ្លងឆ្លើយគ្នាជាលើកដំបូងបាត់ចម្រៀងកាត់ឆុងទទួលបានការគាំទ្រខ្លាំងដែលនៅពេលនេះចេញបាត់ចម្រៀងថ្មីទៀតគឺបាត់ប្រហុករកស៊ីជាមួយយកអរគុណកាមេរ៉ានិងបទចម្រៀងមន់កំសត់ជាដើមនេះជាលើកទី1ផងដែរដែលលោកព្រាបសវ័តចាប់ដៃគូច្រៀងនៅក្នុងរយៈពេលដ៏ខ្លីសោះតែឆ្លងឆ្លើយរហូតទៅដល់5បទជាប់គ្នាខណៈពេលកំឡុងពេលដែលរូបលោកច្រៀងនៅហងមាសហើយមានដៃគូជាតារាចម្រៀងខ្លាំងខ្លាំងដូចជាអ្នកនាងហឹមស៊ីវ៉ុនមេងកែពេជ្រចន្ទាកឹមលក្ខណាពេជ្រសុភាសកុននីសានិងអោកសកុនកញ្ញាជាដើមនោះលោកព្រាបសវ័តមិនដែលសម្រុកចេញច្រៀងជាដៃគូផ្ទួនផ្ទួនបែបនេះឡើយចំណែកឯអ្នកជំនាញសិល្បៈលោកនូសិបបានប្រាប់នៅមុននេះថាអាយុខុសគ្នារវាងលោកព្រាបសវ័តនិងតនច័ន្ទសីមាក្នុងការធ្វើជាដៃគូនោះអត់មានបញ្ហាចោទទេប៉ុន្តែការច្រៀងឆ្លងឆ្លើយគ្នានៅពេលនេះនឹងធ្វើឲ្យតារាចម្រៀងស្រីតនច័ន្ទសីមាកាន់តែល្បីនិងឡើងកោតជាងនេះថែមទៀតជាក់ជាមិនខានដោយឡែកអ្នកចាត់ការទូទៅរបស់ព្រឹត្តិការណ៍ Galaxy លោកចឹមតាស្រង់បានអះអាងថាលោកព្រាបសវ័តនិងតនច័ន្ទសីមាជាដៃគូដ៏ស័ក្តិសមបំផុតហើយតារាទាំងពីរមិនមែនច្រៀងតែ5បទនេះទេគឺមានបទជាច្រើនទៀតដែលត្រៀមចេញរួចជាស្រេចតាមរយៈនៃការរកដៃគូថ្មីជាស្រីក្មេងហើយចេញសម្រុកម្ដង5បទនេះបញ្ជាក់ថាលោកព្រាបសវ័តចង់ផ្ទុះជាមួយនឹងសីមានៅថ្ងៃចូលឆ្នាំខ្មែរនាពេលខាងមុខនេះក៏ប៉ុន្តែគេមិនទាន់អាចដឹងថាផែនការនេះបានសម្រេចឬក៏យ៉ាងណាគណៈពេលដែលលោកខេមរៈស្រីមុនកំពុងតែត្រូវបានហងមាសប្រឹងលើកស្ទួយទាំងបទចម្រៀងនិង MV ដើម្បីកុំឲ្យចាញ់អតីតតារារបស់ខ្លួនគឺលោកព្រាបសវ័តបាទនេះគឺជាបទចម្រៀង5បទដែលបង្ហាញឲ្យឃើញថាលោកព្រាបសវ័តនិងតនច័ន្ទសីមានៅពេលនេះកំពុងតែត្រសងគ្នាក្នុងការលើកស្ទួយបាទនៅបទចម្រៀងដែលផលិតកម្ម Galaxy បានដាក់ឲ្យហើយការចូលទស្សនានៅក្នុងបទចម្រៀងនីមួយៗគឺការឡើងជាលំដាប់គណៈពេលដែលកញ្ញាតនច័ន្ទសីមាទទួលបានការលើកសរសើរភាគច្រើនថារូបនាងពិតជាស័ក្តិសមជាដៃគូរបស់លោកព្រាបសវ័តនៅក្នុងឆ្នាំ2021នេះបាទមុននឹងបញ្ចប់នៅព័ត៌មាននេះខ្ញុំបាននឹងធ្វើការរំលឹកជូននៅគោលបំណងធំរបស់កញ្ញាតនច័ន្ទសីមានោះគឺតារាស្រីរូបនេះចង់ច្រៀងជាដៃគូជាមួយនឹងលោកព្រាបសវ័តការរំពឹងទុករបស់នាងគឺពិតជាបានសម្រេចមែនដោយក្នុងរយៈពេលខ្លីតែប៉ុណ្ណោះបន្ទាប់ពីលោកព្រាបសវ័តចូលផលិតកម្ម Galaxy គឺអ្នកទាំងពីរបានក្លាយជាដៃគូជាមួយគ្នាពិតមែនហើយសម្រាប់បទចម្រៀងវិញត្រូវបានមតិមហាជនលើកឡើងថាពិតជាច្រៀងពីរោះនៅពេលដែលសម្លេងអ្នកទាំងពីរប៉ះគ្នាបាទដូច្នេះសម្រាប់ព័ត៌មានទី1នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2តកតងទៅនឹងតួអង្គឯកសេនរដ្ឋាក្នុងខ្សែភាពយន្តដំបូងរបស់ខ្លួនទទួលបានតម្លៃខ្លួនរហូតទៅដល់ 4,000 ដុល្លារនៅថ្ងៃនេះអតីតកញ្ញាឯកឆ្នើមឆ្នាំ2020សេងរដ្ឋាចាប់បានឱកាសសម្ដែងភាពយន្តភាគជាលើកដំបូងហើយបានដើរជាតួអង្គឯកស្រីទៀតផងបន្ទាប់ពីជ័យលាភីលេខ1របស់នាងត្រូវបានដកហើយផលិតកម្មមហាហង្សដែលជាអ្នករៀបចំកម្មវិធី Miss Grand Cambodia បានធ្វើពិធីផ្ទេរតំណែងនិងគ្រងមកុដសារជាថ្មីកាលពីម្សិលមិញកញ្ញាសេងរដ្ឋាបានប្រាប់សបាយនៅមុននេះបន្តិចថាកញ្ញាលែងនឹកនានិងចង់ជជែកវែកញែករឿងមុខតំណែងអ្វីទៀតហើយព្រោះរឿងរ៉ាវបានបញ្ចប់ទៅដោយសន្តិវិធីកញ្ញាថារឿងដែលត្រូវគិតនិងបង្ហាញសមត្ថភាពនោះគឺទទួលយកការងារថ្មីថ្មីតាមរយៈអាជីពដើមម៉ូដនិងចាប់ផ្ដើមការងារសម្ដែង
សេងរដ្ឋាបានបង្ហើបថាតំណែងតួឯកស្រីដែលរូបនាងទើបនឹងទទួលនេះគឺមានតម្លៃខ្លួនរហូតដល់ជាង4000ដុល្លារបូករួមនឹងអត្ថប្រយោជន៍មួយចំនួនទៀតស្របពេលគ្នានឹងការថតរឿងនេះផងដែរកញ្ញាសេងរដ្ឋាក៏ទទួលបាននឹងការថតស្ពតពាណិជ្ជកម្មនិងសម្អាងការផ្សេងផ្សេងដែរប៉ុន្តែកញ្ញាមិនបានប្រាប់អំពីតម្លៃខ្លួននៃការថតសម្អាងការឬក៏ស្ពតនោះទេជុំវិញដំណឹងកញ្ញាសេងរដ្ឋាទទួលបានតំណែងជាតួឯកស្រីលើកដំបូងនេះត្រូវបានតារាសម្ដែងជើងចាស់លោកសវិនហ្វីលីបប្រកាសថាភាពយន្តភាគរឿងបាបស្នេហ៍អតីតនឹងធ្វើពិធីក្រុងបលីនៅថ្ងៃទី3ខែកុម្ភៈ2021ដោយព្រឹត្តិការណ៍ Ad Music កញ្ញាសេងរដ្ឋាបានទទួលតំណែងជាតួឯកស្រីហើយរូបលោកនឹងសម្ដែងជាតួអង្គឪពុករបស់លោកខិនសានិតដែលត្រូវបង្ហាញស្នាដៃជាតួសម្ដែងឯកប្រុសរឿងនឹងចាក់បញ្ចាំងនៅលើកញ្ចក់ទូរទស្សន៍ PNN បន្ទាប់ពីសម្ដែងនឹងកាត់តរួចរាល់បាទនេះគឺជាតម្លៃខ្លួនរបស់សេងរដ្ឋាដែលរូបនាងបានបង្ហើបនៅលើបណ្ដាសារព័ត៌មានក៏ដូចជានៅពេលនេះផងដែររូបនាងមិនបានខ្វល់ខ្វាយអំពីរឿងរ៉ាវកាលពីអតីតកាលដែលត្រូវបានក្រុមហ៊ុនមហាហង្សដកតំណែងរបស់នាងចេញពីកម្មវិធី Miss Grand Cambodia នោះទេបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រោមចំណងជើងថាទើបនឹងសឹកថ្មីថ្មីផងប្រទេសត្រូវជួបបញ្ហាផេងថាកនសូមទទួលជំនួយពីពិភពលោកភ្លាមនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2021ប្រទេសមីយ៉ាន់ម៉ាបានធ្លាក់ខ្លួនជួបវិបត្តិរដ្ឋប្រហារក្រោយពេលលោកស្រីអុងសានស៊ូជីនិងរដ្ឋមន្ត្រីជាន់ខ្ពស់នៃគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យមួយចំនួនត្រូវបានចាប់ខ្លួនដោយក្រុមយោធាដោយសារតែហេតុការណ៍ផ្ទុះឡើងបែបនេះប្រជាជនមីយ៉ាន់ម៉ាជាច្រើនអ្នកបានសម្ដែងការភ័យបារម្ភហើយខ្លះក៏ព្យាយាមប្រកាសស្វែងរកជំនួយហើយក្នុងចំណោមនោះក៏មានតារាសម្ដែងដ៏ល្បីឈ្មោះផេងថាកនផងដែរលោកបានសរសេរនៅលើគណនី Facebook ផ្លូវការកាលពីម្សិលមិញនេះថាពួកយើងប្រជាជនមីយ៉ាន់ម៉ាទាំងអស់ត្រូវការឲ្យពិភពលោកដឹងអំពីអ្វីដែលបានកើតឡើងក្នុងប្រទេសមីយ៉ាន់ម៉ានៅពេលនេះមុនពេល Wi-Fi គ្រប់កន្លែងត្រូវបានកាត់ផ្ដាច់ចោលជាថ្មីម្ដងទៀតក្នុងឆ្នាំ2021ប្រវត្តិសាស្ត្រហាក់ដូចជាដើរតាមកន្លងចាស់ដោយកាលពីឆ្នាំ1988ពួកយើងមិនបណ្ដោយឲ្យវាកាត់ឡើងម្ដងទៀតទេអ្នកទាំងអស់គ្នាសូមមេត្តាជួយពួកយើងចែកចាយផ្សព្វផ្សាយបន្តអំពីអ្វីដែលបានកាត់ឡើងក្នុងប្រទេសមីយ៉ាន់ម៉ាផងក្រមយោធាបានចាប់ខ្លួនរដ្ឋាភិបាលជាប់ឆ្នោតគណៈបករបស់ថ្នាក់ដឹកនាំនិងសកម្មជននយោបាយជាច្រើនអ្នកនៅក្នុងប្រទេសបន្ទាប់ពីការបង្ហោះរួចរាល់ជាផ្លូវការត្រូវបានសៀជាច្រើនពីសំណាក់អ្នកគាំទ្ររបស់លោកនៅក្នុងបាសអាស៊ីអាគ្នេយ៍យើងហើយនៅពេលថ្មីថ្មីនេះក៏លេចឮនៅព័ត៌មានថាសិល្បករសិល្បករនីមួយចំនួនដែលធ្វើការផ្សព្វផ្សាយក៏ដូចជាអះអាងទៅដល់ពិភពលោកថាប្រទេសកំពុងតែមានបញ្ហានេះត្រូវបានបកងកម្លាំងយោធាបានចាប់មួយចំនួនហើយអ្នកខ្លះទៀតកំពុងតែត្រូវបានគម្រាមកំហែងនិងព្រមានផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង